3.4 បរិមណ្ឌលប្រសាទគ្រប់ផ្នែកទាំងអស់នៃប្រព័ន្ធប្រសាទលើកលែងតែខួរក្បាលនិងខួរឆ្អឹងខ្នងជាបរិមណ្ឌលប្រសាទវារួមបញ្ចូលទាំងសរសៃប្រសាទរលាកក្បាលនិងសរសៃប្រសាទឆ្អឹងខ្នងសរសៃប្រសាទរលាកក្បាលមាន12គូបែកចេញពីខួរក្បាលមួយផ្នែកធំវាភ្ជាប់ទៅនឹងតំបន់ក្នុងក្បាលនិងផ្ទៃមុខសាច់ដុំដែលធ្វើឲ្យភ្នែកនិងអណ្ដាតមានចលនាត្រូវបានធ្វើឲ្យសកម្មភាពដោយសរសៃប្រសាទរលាកក្បាលសរសៃប្រសាទរលាកក្បាលដឹកនាំព័ត៌មានផ្នែកវិញ្ញាណទៅផ្នែកវិញ្ញាណទៅកាន់ខួរក្បាលផងដែរសរសៃប្រសាទឆ្អឹងខ្នងមាន31គូបែកចេញពីខួរឆ្អឹងខ្នងមុននឹងចូលទៅក្នុងខួរឆ្អឹងខ្នងសរសៃប្រសាទឆ្អឹងខ្នងនីមួយៗបែកផ្នែកវិញ្ញាណនាំចូលទៅផ្នែកខ្នងនៃសារធាតុប្រភេទរបស់ខួរឆ្អឹងខ្នងតួកោសិកានៃនរោវិញ្ញាណនាំស្ថិតនៅក្រៅខួរឆ្អឹងខ្នងក្នុងកន្លែងប៉ោងហៅថាកុងក្លីយ៉ុងផ្នែកចលករនៃសរសៃប្រសាទឆ្អឹងខ្នងនីមួយៗចាប់ដើមពីផ្នែកពោះរបស់សារធាតុប្រភេទតួកោសិកានរោចលករស្ថិតនៅក្នុងខួរឆ្អឹងខ្នងហើយមាននៅក្នុងកុងក្លីយ៉ុងទេបរិមណ្ឌលប្រសាទចែកចេញជាពីរក្រុមប្រព័ន្ធប្រសាទសូម៉ាទិកនិងស្វ័យប្រវត្តិប្រព័ន្ធប្រសាទសូម៉ាទិកមាននរោនដែលភ្ជាប់មជ្ឈមណ្ឌលប្រសាទទៅនឹងសាច់ដុំឆ្នោតឬសាច់ដុំឆន្ទៈនរោននៃប្រព័ន្ធប្រសាទស្វ័យប្រវត្តិធ្វើដំណើរទៅប្រពេញសាច់ដុំរលីងនិងសាច់ដុំបេះដូងទម្រង់ទាំងនេះមិនស្ថិតក្រោមការត្រួតពិនិត្យឆន្ទៈទេប្រព័ន្ធប្រសាទស្វ័យប្រវត្តិចែកចេញជាពីរផ្នែកប្រព័ន្ធប្រសាទសម្បត្តិនិងប្រព័ន្ធប្រសាទបារាសម្បត្តិប្រព័ន្ធប្រសាទសម្បត្តិមានសកម្មភាពនៅពេលមានភាពតានតឹងឧទាហរណ៍បើអ្នករត់ប្រណាំងប្រហែល100ម៉ែត្រអង្គធ្វើប្រសាទបញ្ជាឲ្យបេះដូងឧទាហរណ៍បើអ្នករត់ប្រណាំងប្រហែល100ម៉ែត្រអង្គធ្វើប្រសាទបញ្ជាឲ្យបេះដូងដើរលឿននិងសម្ពាធឈាមខ្ពស់កម្រិតជាតិស្ករក្នុងឈាមខ្ពស់ដូចនេះអ្នកអាចមានថាមពលបន្ថែមទៀតប្រតិកម្មទាំងនេះអាចជួយឲ្យអ្នកធ្វើចលនាបានលឿនប្រព័ន្ធប្រសាទបារាសម្បត្តិមានអំពើបញ្ច្រាស់គ្នានឹងផលនៃប្រព័ន្ធប្រសាទសម្បត្តិបន្ទាប់ពីមានភាពអាសន្នប្រព័ន្ធប្រសាទបារាសម្បត្តិធ្វើឲ្យសារពាង្គកាយត្រឡប់ទៅស្ថានភាពធម្មតាវិញសរសៃប្រសាទរលាកក្បាលជាសរសៃប្រសាទសំខាន់ក្នុងប្រព័ន្ធប្រសាទបារាសម្បត្តិ 3.5 ថ្នាំនិងប្រព័ន្ធប្រសាទថ្នាំជាច្រើនដូចជាអាល់កុលកាហ្វេអ៊ីនមានឥទ្ធិពលផ្ទាល់លើប្រព័ន្ធប្រសាទនៅពេលផឹកចូលអាល់កុលឆ្លងកាត់តាមភ្នែកក្រពះនិងភ្នែកពោះវៀនតូចចូលទៅក្នុងប្រដាប់របបឈាមអាល់កុលពន្យឺតសកម្មភាពមជ្ឈមណ្ឌលប្រសាទការវិនិច្ឆ័យការពិចារណាតែការប្រមូលផ្ដុំអារម្មណ៍ត្រូវថយចុះការប្រើប្រាស់អាល់កុលច្រើនហួសបំផ្លាញកោសិកាខួរក្បាលនិងខ្លាំងកាហ្វេអ៊ីនបង្កើនល្បឿនសកម្មភាពនៃមជ្ឈមណ្ឌលប្រសាទការផឹកកាហ្វេអ៊ីនច្រើនហួសអាចបង្កើតអត្រាចង្វាក់បេះដូងនិងបណ្ដាលឲ្យរស័ព្ទរសល់ដំណើរញ័រដេកលក់វាក៏អាចភ្ញួចតម្រង់នោមឲ្យផលិតទឹកនោមច្រើនដែរកាហ្វេអ៊ីនមាននៅក្នុងកាហ្វេនៅក្នុងកាផែតែកូកានិងភេសជ្ជៈច្រើនទៀតសារធាតុនីកូទីនមាននៅក្នុងថ្នាំជក់វាបង្កើនការបញ្ចេញហូម៉ូន epinephrine និងនីកូទីនបង្កើនអត្រាចង្វាក់បេះដូងសម្ពាធឈាមអត្រាដង្ហើមនិងការបញ្ចេញជាតិអាស៊ីតក្នុងក្រពះ